គេទៅអាស្ដេចចោសៀមនេះទៅណាមកណាបើវាទៅក្រៅប្រទេសឥឡូវភ្លើងឆេះកន្លែងប្រាសាទដ៏ល្បីដែលមានអាយុកាលជាង1000ឆ្នាំរបស់ប្រទេសចិនហើយបើវានៅក្នុងប្រទេសវិញទឹកជំនន់ផងខ្យល់ព្យុះផងភ្លើងឆេះផងអីផងឥឡូវវាទៅដល់ប្រទេសចិនហើយវាទៅជួងថ្ងៃនេះទៅដល់ប្រទេសចិនហើយវាភ្លើងឆេះប្រាសាទនៅប្រទេសចិនទៀតដល់មានអាកន្លែងស្ពានណានោះមានបញ្ហាទៀត និយាយទៅមនុស្សចង្រៃទៅដល់ណាក៏ចង្ក្រិតចង្រៃមែនអាពូចៅនៅតែចោលអញ្ចឹងមែនណាហើយបើឥឡូវវាចេញទៅហើយឥឡូវទឹកទំនប់នៅទៅគេហៅថាទំនប់ចៅផាយានោះឥឡូវបាក់ចូលចិត្តលិចលង់អឺប្រសអីទីក្រុងបាងកកវាអាហ្នឹងកម្មតនហណែអាហ្នឹងវាធ្វើបាបខ្មែរឈ្លានពានខ្មែរវាសមនឹងអឺទទួលកម្មឲ្យមិនបាច់ចាំជាតិក្រោយទេអាមុខអានេះជាពីកលសម្ព័ន្ធណាពីអកលសម្ព័ន្ធតៃ ដល់ពេលអញ្ចឹងវាទៅណាមកណាវារលាយរលត់ភ្លើងឆេះទទួលស្វាគមន៍វាមកហើយប្រទេសគេទៅកំពុងតែស្រុកសួរសោះវាទៅដល់លើចង្រៃដល់ប្រទេសគេឥឡូវឆេះឆេះឆេះឡើងលាយអស់ហិនហើយទៀតណា។